់កូរ៉ូឡាបុកកូរ៉ូឡាក្រឡាប់ផ្ងាជើងរថយន្តសាំងយ៉ុងមកដល់បុកបន្ថែមនៅមុខប្រលានយន្តហោះពោធិ៍ចិនតុងគ្រោះថ្នាក់ចរាចរណ៍បុកបន្តកន្ទុយគ្នាបានកើតឡើងកាលពីប្រឡប់ថ្ងៃទី7កញ្ញានៅចំណុចមុខប្រលានយន្តហោះអន្តរជាតិភ្នំពេញពោធិ៍ចិនតុងក្រោយពីរថយន្តកូរ៉ូឡាមួយគ្រឿងបានទៅបុកនឹងរថយន្តកូរ៉ូឡាមួយគ្រឿងទៀតក្រឡាប់ផ្ងាជើងហើយត្រូវរថយន្តសាំងយ៉ុងមកដល់បុកបន្ថែមតែយ៉ាងណាក៏ដោយសំណាងល្អគ្មានមនុស្សគ្រោះថ្នាក់ដល់អាយុជីវិតតាមសាកសួរពីកន្លែងកើតហេតុបានដឹងថានៅមុនពេលកើតហេតុគេឃើញរថយន្តកូរ៉ូឡាពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2Y9384 បើកបរដោយស្ត្រីម្នាក់ក្នុងទិសដៅពីលេខទៅកើតខណៈមកដល់ចំណុចកើតហេតុក៏មានរថយន្តកូរ៉ូឡាមួយគ្រឿងទៀតពណ៌សបើកបរដោយបុរសម្នាក់ចេញពីផ្លូវបរិយព្រីនថោនក្នុងទិសដៅពីជើងទៅត្បូងឡើងមកផ្លូវសពរុស៊ីលុះឆ្លងដល់ពាក់កណ្ដាលថ្នល់ក៏ស្រាប់តែរថយន្តកូរ៉ូឡាពណ៌ទឹកប្រាក់ដែលបើកដោយស្ត្រីម្នាក់មានផ្ទៃពោះផងមកបុកពេញទំហឹងចំខាងស្ដាំជំហៀងរថយន្តបណ្ដាលឲ្យរថយន្តកូរ៉ូឡាពណ៌ទឹកប្រាក់ខ្ទាតអូសជាង10ម៉ែត្រក្រឡាប់ផ្ងាជើងទៅគៀនផ្លូវចំណែកឯរថយន្តកូរ៉ូឡាពណ៌សវល់មួយជុំខ្ទេចកំណាត់មុខស្របពេលនោះក៏មានរថយន្តសាំងយ៉ុងពណ៌សម្បកអលឹកមួយគ្រឿងផ្សេងទៀតបើកក្នុងទិសដៅពីកើតលិចចាប់ហ្វ្រាំងមិនតាន់ទៅបុកបញ្ឆិតក្បាលរថយន្តរងការខូចខាតផ្នែកខាងឆ្វេងសូមបញ្ជាក់ថានៅក្នុងហេតុការណ៍នេះគឺមេឃកំពុងតែភ្លៀងខ្លាំងលិចផ្លូវថ្នល់បង្កឲ្យមានការកកស្ទះជាង1ម៉ោងទៅប៉ូលីសផ្នែកចរាចរណ៍ខណ្ឌរំដោះរួចដោយយករថយន្តដែលបើកឆ្លងកាត់ទីនោះឲ្យជួយអូសយករថយន្តកូរ៉ូឡាពណ៌សចេញពីកណ្ដាលផ្លូវកុំឲ្យស្ទះចរាចរណ៍ក្រោយពេលកាត់ហេតុអ្នកបើកបររថយន្តកូរ៉ូឡាពណ៌សបានរត់បាត់ពីកន្លែងកាត់ហេតុចំណែកស្ត្រីអ្នកបើកបររថយន្តកូរ៉ូឡាពណ៌ទឹកប្រាក់ឲ្យរងរបួសស្រាលត្រូវបានបងប្អូនដឹកតាមម៉ូតូទៅមន្ទីរពេទ្យចំណែកឯអ្នកបើកបររថយន្តសាំងយ៉ុងមិនមានរងរបួសអ្វីឡើយហើយរថយន្តទាំង3គ្រឿងក៏ត្រូវបានសមត្ថកិច្ចជំនាញធ្វើការវាស់វែងនាំយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការនគរបាលរាជធានីភ្នំពេញដើម្បីធ្វើការដោះស្រាយ